អត់មានឆាមីមិនហត់ថែមថយគ្រឿងអីច្រើនទេឆាតែម្ដងត្រូវរសជាតិហ្មងសម្រាប់សាច់ហើយនឹងបន្លែបងប្អូនអាចដាក់បានតាមការចូលចិត្តយើងអានេះមានគ្រឿងក្នុងបៃដូងកលៀនហើយនឹងសាច់គោបន្លែវិញមានស្តេចបដូងជីវ៉ាន់ស៊ុយស្លឹកខ្ទឹមខាត់ណាហើយនឹងការ៉ុតមីខ្មែរចំនួនកន្លះគីឡូកលៀនយកមកដល់យើងជាអាកន្លែងដែលសសនឹងចេញអស់បងប្អូនបើតាកន្លែងនឹងឆ្អេះហ្នឹងណាហើយអង្កន់អង្កន់វាចាំមកពេលឆាឆ្អិនទៅរិចមកនឹងស្អាតបៃដូងហាន់ជាបន្ទះស្តើងស្តើងមិនសិនជាបងប្អូនដាក់ថ្លោមកយើងហាន់ជាបន្ទះស្តើងស្តើងដូចគ្នាចំណែកការ៉ុតវិញបងប្អូនចង់ហាន់ជាបន្ទះស្តើងស្តើងក៏បានឬមួយក៏ចង់ហាន់ជាចង្វាមូលដូចខ្ញុំចេះកំងក៏បានដែរអូដូចឆាមីខ្មែរក៏បានបានហ្មងស្លឹកខ្ទឹមផ្កាកញ្ឆៃហើយនឹងជីអំបិលតមានហ្មងមុខនឹងមិនដាក់ទៅត្រូវក្លិនគ្នាតែម្ដងហើយសម្រាប់បន្លែបងប្អូនចង់ដាក់អីក៏បានដែរការ៉ុតខាត់ណាឬមួយក៏យើងចង់ដាក់ជាបន្លែអីផ្សេងតាមយើងចូលចិត្តទេខ្ទឹមសក៏ច្រាំបន្តិចមកគឺគ្រឿងរបស់យើងតែប៉ុណ្្នឹងឯងរៀបចំរួចរាល់ហើយបងប្អូនបន្តមកយើងធ្វើការដាំទឹកស្រស់បន្លែសម្រាប់បន្លែនេះបើសិនយើងឆាបន្តិចទុយត្រឹមតែមួយចានអីមិនចាំស្រស់ក៏បានដែរបងប្អូនប៉ុន្តែបើសិនយើងឆាច្រើនត្រូវតែស្រស់ពេលយើងស្រស់អញ្ចឹងទៅបន្លែរបស់យើងក្រោយឆារួចពណ៌ស្រស់ស្អាតណាស្រស់រួចហើយដាក់ត្រាំទឹកត្រជាក់បន្តមកយើងដាក់ខ្លាញ់ចាក់ខ្ទឹមបំពងឲ្យឡើងឈ្ងុយសិនមកយើងបែងចែកសាច់ប្រភេទក្រឆ្អិនបងប្អូនដាក់បៃដូងថ្លើមឬមួយក៏សាច់ជ្រូកយើងត្រូវរំលីងវាជាមួយខ្ទឹមឲ្យឡើងឈ្ងុយជាមុនសិនបើសិនជាប្រាសិកោកលៀនឬមួយក៏គ្រឿងសមុទ្រចាំពេលមីយើងចិតឆ្អិនយើងដាក់បងប្អូនប្រហែលមុខនឹងតែយើងឆាប់ឆាពេកវាស្វិតទៅអត់ឆ្ងាញ់ទេបងប្អូនទឹកប្រឡាក់សាច់នេះយើងអាចប្រឡាក់សាច់គ្រប់ប្រភេទមិនថាអាំងមិនថាចៀនឬមួយក៏យើងយកមកធ្វើជាទឹកសោះសម្រាប់ឆាក៏បានដែរដូចជាឆាមីធ្វើបាយក៏ដុតឬមួយក៏យើងយកទៅឆាសាច់ណាអូយគេទៅជាតិមកបងប្អូនយើងដាក់វា2 3ស្លាបព្រាឆាច្របល់ជាមួយនឹងសាច់ឲ្យសព្វគ្នារួចសិមចាក់ទឹកចូលរួចឲ្យសាច់ឆ្អិនរួចយើងដាក់មីទាំងអស់កន្លះគីឡូប៉ុន្តែជាក់ស្ដែងនៅពេលដែលឆាដាក់ប្រហែលជាតែ3ខាំអីនឹងឯងឆាច្របល់ទៅច្របល់មកមើលទៅវារឿងស្ងួតមីយកអត់តន់រិចល្អយើងអាចចាក់ទឹកជាចូលតិចទៀតទៅមានទឹកប្រឡាក់សាច់នៅផ្ទះបងប្អូនចង់ប្រឡាក់សាច់ក៏បានឆាក៏បានងាយងាយយើងមិនហត់ទៅលេងលោកថែមគ្រឿងអីច្រើនតែដាក់មករសជាតិសមល្មមនៅពេលដែលឆាមីរបស់យើងរឿងតន់តិចហើយយើងចាក់កលៀនជាមួយនឹងសាច់គោចូលហើយនឹងបន្លែដែលយើងបានស្រុះមិននឹងមានដូចជាការ៉ុតហើយនឹងខាត់ណាឆាច្របល់ទៅច្របល់មកមើលទៅបន្លែរបស់យើងចូលជាតិកលៀនឆ្អិនតែប៉ុណ្្នឹងឯងយើងចាក់ស្តេចបដស្លឹកខ្ទឹមជីវ៉ាន់ស៊ុយផ្កាកញ្ឆៃចូលចុងក្រោយគេបងអស់ត្រង់ពេលនេះហើយយើងមិនចាំឆាយូរទៀតទេច្របល់ទៅច្របល់មកនិយាយទៅមើលតារៀងសពាប់បន្តិចបិទភ្លើងទៅបងប្អូនមិនចាំឲ្យវាឆ្អិននៅលើនឹងតែម្ដងទេតែកាលណាឆ្អិននៅលើខ្ទះបន្លែរបស់យើងទាំងអស់នោះឆ្អិនខ្លាំងពេកអត់ឆ្ងាញ់ទេបានតារៀងជប់ជប់ទៅមីរបស់យើងពណ៌ស្អាតរសជាតិអីមកល្មមហើយក្លិនឡើងឈ្ងុយទឹកប្រឡាក់សាច់ឬក៏គ្រឿងក្រៅផ្សេងទៀតបងប្អូនចង់បានឆាចូលពេកបងប្អូននៅដល់ណាក៏ដឹកឲ្យដែរអរគុណឆាបងប្អូនជួបគ្នាវីដេអូក្រោយទៀត